បាទបងប្អូននេះគឺជាតម្រុយឆ្នោតវៀតណាមថ្ងៃទី12ខែ10បាទឆ្នាំ2019ម៉ោង4រសៀលបាទនឹងម៉ោង4រសៀលអញ្ចឹងនេះគឺជាឆ្នាំថ្មីអញ្ចឹងបងប្អូនជួយ Subscribe ឬក៏ជាវឲ្យជាកណ្ដឹងផងបាទដើម្បីបានវីដេអូក្រោយៗទៀតអញ្ចឹងនេះគឺជាតម្រុយម៉ោង4បាទម៉ោង4ហើយម៉ោង4ល្ងាចហ្នឹងហើយម៉ោង6ចាំខ្ញុំអោយក្រោយទៀតបាទអញ្ចឹងគឺយើងចាក់មានតម្រុយបាទមានលេខ65 74 94 49 49ហើយចាក់ប៉ុស្តិ៍គឺ A B C D ហ្នឹងនេះ A B C D គឺមាន65បាទ6574បាទ94 49បាទនេះលេខល្អគឺ74បាទ74 94ហើយអុកទុំអុកទុំមានទង3ទង7ទង9បាទអញ្ចឹងហើយអុកទុំកុំអូចិនទេបងប្អូនព្រោះអីវាអស់ចិនណាទុំណាបាទអុកពន់ពន់ចោលទៅយល់ល្អអូ9ពោះលើពោះអាហ្នឹងសង្ស័យស្រាញ់កៅជាងហើយកៅ3បាទពួកអាហ្នឹងប្រហែលហ្នឹងហើយសូមអរគុណបាទសូមអរគុណសូមតំណាងល្អទាំងអស់គ្នាបាទហើយជួយ Subscribe ជួយបាទ Subscribe ផងហើយឬចុច Subscribe ហើយនឹងចុចលុកកណ្ដឹងឬក៏ចុចជាវបាទជាវហ្នឹងឬចុចកណ្ដឹងបាទសូមអរគុណសូមតំណាងល្អបាទហើយនេះគឺជា Channel សាឡបងបងឆ្នាំមុនរបស់ខ្ញុំហ្នឹងដូរបាទហើយឲ្យសាត់បងអញ្ចឹងសូមអរគុណបាទសំណាងល្អប្រកបគ្នាបាទចំណង6ខ្ញុំអោយម្ដងទៀតបាទអរគុណ